នោះភាគីទាំង3បានឯកភាពគ្នាដាក់បញ្ចូលខេត្តណាខ្លះទៅជាចំណុចនៃការចាប់ប្រើជាចំណុចនៃការចាប់ប្រើខាងកម្ពុជាបានដាក់ខេត្តរតនគិរីនិងខេត្តស្ទឹងត្រែងនៅក្នុងឆ្នាំ2002ខាងឡាវដាក់ខេត្តអត្តពើនិងខេត្តសេកុងខាងវៀតណាមបានដាក់ខេត្តកំតុងខេត្តយ៉ាឡៃនិងខេត្តដាឡាក់គឺមានចំនួន7ខេត្តដល់ឆ្នាំ2004ប្រជុំនៅកម្ពុជានៅខេត្តសៀមរាបដែលខ្ញុំបកការណាខ្ញុំជាប្រធានអង្គប្រជុំនាយករដ្ឋមន្ត្រីភូមិខែរបស់វៀតណាមក៏មកហើយនាយករដ្ឋមន្ត្រីឡាវដូចជាអាដាមប៊ូសនប៊ូផាហ្វាន់ខ្ញុំក្រៅខ្ញុំមិនចាំនៅកន្លែងនេះបន្តិចយើងក៏សម្រេចដាក់ខេត្តកម្ពុជាដាក់ខេត្តមណ្ឌលគិរីខាងឡាវដាក់ខេត្តសារវ៉ាន់ខាងវៀតណាមដាក់ខេត្តដាក់ដុងដល់ឆ្នាំ2010ក៏យើងបានឯកភាពគ្នាដាក់បញ្ចូលខេត្តមួយចំនួនទៀតកម្ពុជាដាក់ខេត្តកោះចេះឡាវដាក់ខេត្តចប៉ាស័កនិងវៀតណាមដាក់ខេត្តប៊ិនភឿចំណុចនេះគឺជាចំណុចនៃការដែលយើងបានព្រមព្រៀងគ្នាហើយអ្វីដែលដាក់ខេត្តនេះមិនមែនដាក់សម្រាប់បង្កើតប្រទេសមួយឬដាក់ខេត្តនេះឲ្យទៅជាខេត្តនៅសហព័ន្ធដោយតែគេចោតប្រមាថ្ងៃនេះឥឡូវយើងបានប្រកាសខ្ញុំសូមប្រកាសថាយើងបានចាប់ខ្លួនមនុស្ស3នាក់រួចទៅហើយយើងក៏ចង់ទុកឲ្យគេលោមើលប៉ុន្តែយើងបានចាប់ខ្លួនមនុស្ស3នាក់រួចទៅហើយថ្ងៃមុនចាប់មួយយកពីសៀមរាបថ្ងៃនេះចាប់2ពីសៀមរាបមកទៀតគ្រូសន្តិសុខប៉ារីយដែលមាននៅក្នុង TikTok និយាយដល់អាក្រក់គឺមិនអាចទុកទេមិនអាចទុកទេទៅតថ្លៃគ្នាជាមួយក្នុងតឡាការរកឯកសារមកហើយខាងនេះរកឯកសារសូមអញ្ជើញប្រជាពលរដ្ឋនិងនិស្សិតទៅស្រាវជ្រាវនៅក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មដើម្បីឲ្យដឹងថាអ្វីខ្លះទៅជាកិច្ចព្រមព្រៀងនៅទីនេះគ្មានកិច្ចព្រមព្រៀងណាដែលតាក់ទិនជាមួយនឹងការបញ្ចូលដែនដីជាមួយគ្នានោះទេអត់មានទេក្រៅតែពីបញ្ហាសេដ្ឋកិច្ចសង្គមសន្តិសុខការពិជិត
ដែលភាគីនីមួយនីមួយត្រូវគ្រប់គ្រងដែនដីរបស់ខ្លួននិងការអភិវឌ្ឍក្នុងដែនដីរបស់ខ្លួនដោយមានការរួមចំណែកតបជាប់ជាមួយគ្នាបំពេញឲ្យគ្នាទៅវិញទៅមកបំពេញឲ្យគ្នាទៅវិញទៅមក